ស្ដាប់នីតិសិភើរឿងសារាមនីអាកំបាំងក្នុងវាំងស្ដេចខ្មែរនិពន្ធដោយលោករលងមេជាជនជាតិបារាំងហើយសិភើរឿងសារាមនីនេះប្រែសម្រួលពីភាសាបារាំងមកភាសាខ្មែរដោយអ្នកស្រីច័ន្ទបុផលបាទនេះសួស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនេះជាភាគទី2នៃរឿងដែលខ្មែរគួរដឹងនៅក្នុងភាគទី2នេះខ្ញុំនឹងលើកយកស្នាដៃរបស់អ្នកនិពន្ធបារាំងម្នាក់មកផ្សាយជូនជាទីសន្តាប់នៅចុងសតវត្សទី19ក្រោយពីបានអានសៀវភៅជាច្រើនដែលពិពណ៌នាអំពីសម្រស់នៃកោះទាំងឡាយនៅមហាសមុទ្រប៉ាស៊ីហ្វិកនិងការរកឃើញនៃទីក្រុងបុរាណជាច្រើនដែលកប់បាត់ក្នុងព្រៃស្រោងនៅតំបន់អាស៊ីភាគអាគ្នេយ៍យុវជនបារាំងម្នាក់បានកើតមានអារម្មណ៍ស្រើបស្រាលបណ្ដាលឲ្យគាត់មានការព្យាយាមដ៏មោះមុតថានឹងធ្វើយ៉ាងណាឲ្យទាល់តែបានទៅឃើញឋានសួគ៌លោកីនោះយុវជនបារាំងនោះឈ្មោះរ៉ូឡង់តេដ័រអេមីលម៉ាយែឬហៅខ្លីថារ៉ូឡង់ម៉ាយែកើតនៅឆ្នាំ1889នៅទីក្រុងមូស្គូក្រោយបញ្ចប់ការសិក្សាឪពុកម្ដាយគាត់បានផ្លាស់ទីលំនៅទៅនៅទីក្រុងប៉ារីនៅទីនោះយុវជនរ៉ូឡង់ម៉ាយែបានចូលធ្វើការក្នុងក្រសួងអាណានិគមឥណ្ឌូចិននៅឆ្នាំ1908ក្នុងវ័យ19ឆ្នាំយុវជនម៉ាយែបានត្រូវរដ្ឋការអាណានិគមបញ្ជូនមកស្រុកយួនក្នុងឋានៈជាជំនួយខុទ្ទកាល័យរបស់លោកអគ្គទេសាភិបាលប៉ូលបូនៅទីក្រុងព្រៃនគរក្រោយពីបានធ្វើការនៅព្រៃនគរអស់រយៈពេល3ខែលោកម៉ាយែបានត្រូវគេផ្លាស់ឲ្យមកធ្វើការនៅស្រុកខ្មែរនៅឆ្នាំ1909ជាទីដែលខ្សែជីវិតរបស់លោកបានត្រូវផ្លាស់ប្ដូរទាំងស្រុងពេលនេះលោកម៉ាយែបានសម្របខ្លួនចូលយ៉ាងជ្រៅទៅក្នុងសង្គមខ្មែរដោយបានសិក្សាអំពីប្រវត្តិសាស្ត្រភាសានិងរបៀបរស់នៅនៃបុព្វបុរសខ្មែរយ៉ាងជ្រៅជ្រះទៀតផងលោកជាចាងវាងវិចិត្រសិល្បៈប្រចាំប្រទេសកម្ពុជានាសម័យនោះខុសពីជនជាតិបារាំងឯទៀតរ៉ូឡង់ម៉ាយែបានដកខ្លួនចេញពីសង្គមបារាំងទៅរស់នៅលោកឡំជាមួយអ្នកស្រុកសាមញ្ញនៅក្នុងភូមិខ្មែរចេះភាសាខ្មែរនិងទំនៀមទម្លាប់ខ្មែរយ៉ាងស្ទាត់ជំនាញនិងដូរឈ្មោះជាខ្មែរថាកំឡោះនៅឆ្នាំ1912លោកបាននិពន្ធសៀវភៅរៀនអក្សរខ្មែរមួយសម្រាប់ជនជាតិបារាំងណាដែលចង់ចេះភាសាខ្មែរលោក Jean Grolier បានសរសេរថាលោកម៉ាយែមានមិត្តភក្តិជាច្រើនដែលមានសន្តានចិត្តដោយលោកក្នុងការស្ញប់ស្ញែងកោតសរសើរនិងគោរពនៅកេរមរតកនៃមហាអរិយធម៌ដ៏រុងរឿងរបស់ខ្មែរក្នុងចំណោមមិត្តភក្តិទាំងនោះមានដូចជាលោក Jean Comay ដែលជាអភិរក្សអង្គរទី1លោក Henri Marshall អភិរក្សអង្គរទី2ឡាលោក Grolier ក៏ជាមិត្តភក្តិជិតស្និទ្ធរបស់លោកម៉ាយែដែរលោកជាសិល្បករនឹងជាអ្នកនិពន្ធដែលបានមកដល់ភ្នំពេញនៅឆ្នាំ1910ក្នុងឋានៈជាមន្ត្រីក្រសួងអប់រំទាំងពីរអ្នកក្រូលយេនិងម៉ាយែក៏បានដកចិត្តដិតអារម្មណ៍ស្រឡាញ់ជីវភាពខ្មែរ
ចាប់ផ្ដើមយកចិត្តទុកដាក់លើប្រាង្គប្រាសាទបាក់បែកបុរាណខ្មែរនិងចង់ស្វែងយល់អំពីពួកនាដកាគឺស្រីរបាំនៃរបាំព្រះរាជទ្រព្យដែលគេឲ្យរស់នៅក្នុងវាំងដាច់ដោយឡែកពីជីវភាពរាសាមញ្ញជាកន្លែងមួយដែលមានឈ្មោះថាបរនៃពួកស្រីស្នំអរិយៈពេលពេញមួយទសវត្សរ៍លោកមាយាបានកត់ត្រានៅក្នុងសិភើកំណត់ហេតុអំពីរឿងរ៉ាវទាំងឡាយច្រើនរាប់មិនអស់ដែលគេពិបាកនឹងញែកឲ្យដាច់ថាតើណាមួយជារឿងពិតណាមួយជារឿងប្រឌិតនៅក្នុងឆ្នាំ1919លោកបានបោះពុំនៅព្រៃនគរនៅសិភើប្រឡោមលោកមួយដែលមានចំណងជើងថាសារាមនីនាដកាខ្មែរដែលនៅក្នុងនោះលោកបានពិពណ៌នាអំពីប្រទេសកម្ពុជាតាំងពីសម័យរុងរឿងរហូតដល់កម្ពុជាធ្លាក់ខ្លួនទៅក្នុងអាណាព្យាបាលភាពរបស់បារាំងលោកបានកត់ត្រាអំពីជីវភាពរបស់មនុស្សគ្រប់ស្រទាប់នៅក្នុងសង្គមខ្មែរតាំងពីអ្នកស្រែអ្នកនេសាទជនអន្តោប្រវេសន៍អាណានិគមជនស្រីរបាំអ្នកក្រអ្នកមានអ្នកបម្រើលួងរហូតដល់លួងខ្លួនឯងតែម្ដងសារាមនីជារឿងប្រឡំលោកផ្អែកលើព្រឹត្តិការណ៍ប្រតិក្រឡាចម្រូងចម្រាស់តែឆ្លោះបញ្ចាំងអំពីទស្សនៈរបស់លោករ៉ូឡង់មីយ៉ែចំពោះមហិច្ឆតារបស់ពួកអាណានិគមអំពីការលោភលន់របស់ពួកមូលធនអំពីភាពដុនដាបអាប់អោននៃរាជវង្សខ្មែរអំពីភាពអាស្រូវពាលីអសិលធម៌និងអំពីអាតកំបាំងនៅក្នុងវាំងស្ដេចខ្មែរនៅសតវត្សទី20ក្រោយពីសិភៅរឿងបានចេញផ្សាយនៅឆ្នាំ1919លោកមីយ៉ែបានត្រូវគេផ្លាស់ឲ្យទៅធ្វើការនៅប្រទេសលាវទំនងជាបណ្ដាលមកពីបញ្ហាសវត្ថិភាពផ្ទាល់ខ្លួនឬមួយចង់ដកខ្លួនចេញពីការជំពាក់វគ្គវិននៅក្នុងរឿងស្នេហាជាមួយស្រីរបាំព្រះរាជទ្រព្យម្នាក់តើសារាមនីជាតួអង្គមែនតែនឬតើសាច់រឿងនៅក្នុងសិភៅជារឿងពិតឬរឿងប្រឌិតចំពោះសំណួរនេះលោកមាយាមិនបានបង្ហើបឲ្យយើងដឹងទេប៉ុន្តែដោយយោងទៅលើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រយើងអាចសន្និដ្ឋានបានថាមានរឿងពិតច្រើនជាងរឿងប្រឌិតគឺមានតែសិភៅនេះមួយគត់ដែលសម្ដេចសីហនុបានយកទៅតាមជាប់នឹងខ្លួននៅពេលដែលទ្រង់បានការអនុញ្ញាតពីប៉ុលពតឲ្យយើងចេញពីទីក្រុងភ្នំពេញទៅក្រុងប៉េកាំងនៅថ្ងៃទី6មករា1979ដើម្បីទៅការពារអាសនៈកម្ពុជាប្រជាធិបតេយ្យនៅអង្គការសហប្រជាជាតិយោងតាមអ្នកស្រីច័ន្ទបុផលដែលជាអ្នកបកប្រែបានឲ្យដឹងថាលោករ៉ូឡង់ម៉ាយែធ្លាប់ចេញចូលវាំងស្ដេចខ្មែរជាញឹកញាប់ទើបអាចស្គាល់និងដឹងពីជីវភាពស្ដេចបានយ៉ាងល្អិតល្អន់សោតឯដំណើររឿងអ្នកស្រីបានសាកសួរចាស់ទុំច្រើនអ្នកដែលធ្លាប់រស់នៅក្នុងវាំងឃើញថាសត់សឹងជារឿងពិតរហូតដល់តួអង្គក្នុងរឿងក៏សុទ្ធជាមនុស្សដែលធ្លាប់បានរស់នៅកាលជំនាន់នោះមែនអ្នកស្រីក៏បានបញ្ជាក់ដែរថាក្នុងការប្រែសម្រួលពីភាសាបារាំងតែងតែមានការច្នៃពាក្យពេចន៍ឃ្លាប្រយោគខ្លះជាធម្មតាប៉ុន្តែទោះជាយ៉ាងណាអ្នកស្រីឥតមានថែមថយឬពន្លឹះពាក្យសម្ដីដើម្បីញ៉ាំងសាច់រឿងឲ្យឃើញសម្បើមនោះក៏ទេដែរសូមជូនរឿងសារាមនីទៅ
ងពីអនលូងលាន់ឮឡើងដោយមានស្នូ3អនលូងទៀតឮខ្លាំងជាងមុនបន្តិចបន្លឺតាមក្រោយស្ងាត់មួយរយៈហើយបន្ទាប់មកសំឡេងភ្លេងពិណពាទ្យដ៏សែនលន្លង់លន្លោចប្រៀបបានសំឡេងទឹករសាត់ចេញពីវាំងចាក់ទមុខមកបបោអង្អែលសង្កាត់កំពង់ផែទាំងមូលឲ្យដេកលងលក់ស្ងាត់ឈឹងកណ្ដាលរាត្រីដ៏ភ្លឺត្រចះត្រចង់សារាមនីអង្គុយលើគ្រែនាងនួនកំពុងចាក់ចោអាយ៉ាងស្ងៀមស្ងាត់ក្បែរចង្គៀងប្រេងកាតនាងងើបមុខឡើងត្រចៀកប្រុងស្ដាប់ទឹកមុខញញឹមហើយនាងទម្លាក់ដៃទាំងពីរដែលកាន់ប្រដាប់ចាក់នោះទៅលើជង្គង់នៅពេលឮសំឡេងភ្លេងពិណពាទ្យអនុសាវរីយ៍នៃរឿងរ៉ាវពីអតីតកាលទាំងប៉ុន្មានក៏លេចឡើងយ៉ាងច្បាស់នៅចំពោះមុខនាងញ៉ាំងចិត្តនាងឲ្យប្រែជាស្រពូនភ្លាមមួយរំពេចនាងពូឡើងដោយសំឡេងញញោពូលខោនមកប្រជុំគ្នានៅលើឆាកហើយខ្ញុំស្រណោះកាលខ្ញុំនៅរមណាស់កំឡោះក៏ដូចជាភ្ញាក់បន្តិចដែរនៅពេលតន្ត្រីចាប់ប្រគំឡើងគេដាក់ស្លាបកាចុះគៀសើភៅដាក់នៅលើតុដែលជាកន្លែងធ្វើការនឹងជាកន្លែងនៃពន្លឺក្តីសង្ឃឹមតែមួយគត់របស់គេឲ្យចេញពីមុខបន្តិចហើយចោលក្រសែភ្នែករំលងក្បាលភរិយាបាញ់ឆ្ពោះទៅរករូបថតពយួរជាប់នឹងជញ្ជាំងស្លឹកដែលជារូបសារាមនីកាលនាងទើបមានវ័យ14ឆ្នាំនៅឡើយស្លៀកពាក់ជាអ្នករាំល្ខោនលួងពាក់មកុដមាសស្អាតប្រំប្រៃដោយទេពអប្សរក្នុងរឿងព្រេងនិទានឥឡូវ4ឆ្នាំកន្លងផុតមកហើយចាប់តាំងពីពេលដែលសារាមនីចាក់ចេញពីវាំងមកបន្ទុកជាស្ត្រីមេផ្ទះបានធ្វើឲ្យចរិតនាងប្រែប្រួលប្លែកពីមុនស្ទើរតែទាំងអស់កំឡោះនិងសារាមនីជាគូស្វាមីភរិយាវ័យក្មេងនេះបានមកសង់ផ្ទះនៅជិតវាំងលួងក្នុងសង្កាត់កំពង់ផែដែលជាគេដំណែលដ៏មានតម្លៃរកអ្វីមកប្រៀបឲ្យស្មើពំបាននៃភូមិខ្មែរបុរាណហើយគេទាំងពីរនាក់អង្គុយធ្វើការទល់មុខគ្នាក្បែរចង្គៀងប្រេងកាតនៅក្នុងផ្ទះស្លឹកតូចច្រឡឹងនេះដោយមានលក្ខទុកក្នុងភ្នត់គំនិតនៅរឿងដ៏មានតម្លៃបំផុតពុំងាយនឹងនរណាបានដឹងឡើយគឺរឿងពិតនៃបុគ្គលម្នាក់មានឋានៈជាស្ដេចគ្រប់គ្រងប្រទេសជាតិហើយដែលត្រូវបានអ្នកដតីគោរពស្មើព្រះអាទិទេពពេលនេះជាខែផលត្របុតពិធីបុណ្យចម្រើនប្រជញ្ញស្ដេចបានតាក់ទាញនាមើលយ៉ាងច្រើនកកកមកពីគ្រប់ខេត្តឋានឲ្យមកជួបជុំគ្នាក្នុងរាជធានីដើម្បីផឹកទឹកសម្បត្តិនិងចូលរួមក្នុងពិធីបុណ្យតាំងតោល្ងាចនេះមានរមលខោនលួងនៅខាងក្រៅវាំងជ
ូនសាធារណជនទស្សនាកំសាន្តផងកំឡោះបើកចំហសៀវភៅត្រង់ទំព័រមួយដែលសរសេរមិនទាន់ចប់នៅឡើយហើយបណ្ដែតអារម្មណ៍ឲ្យរសាត់អណ្ដែតទៅឆ្ងាយឆ្ងាយឥតព្រំដែនក្នុងពិភពនៃក្តីស្រមៃដ៏ល្វឹងល្វើយសារាមនីឧទានខិតតិចទំលីបរិយាកាសស្ងប់ស្ងាត់ហើយសណ្ដោកដៃទុនរលូនទៅលើតុលោកលោកគិតពីរឿងអីហ្នឹងលោកនឹកទៅដល់រឿងរ៉ាវចាស់ដូចខ្ញុំដែរលោកញញឹមស្គួតអញ្ចឹងបានសេចក្តីថាលោកស្រឡាញ់ខ្ញុំមែនទែនឬមួយក៏លោករលឹកទៅស្រុកកំណើតរបស់លោកខ្ញុំឃើញតែលោកគិតឃើញតែលោកសរសេរលោកគូសវាសក្រវែមក្រវ៉ាមដូចជើងក្តាមក្នុងសៀវភៅធំនេះរាប់ឆ្នាំហើយតើលោកធ្វើការដើម្បីនរណាលោកសំឡឹងមើលទៅឆ្ងាយលន់លង់លន់លួចអញ្ចឹងខ្ញុំអត់យល់អីសោះទេអីអើណោះកាលណាទៅទៅលោកបង្រៀនខ្ញុំឲ្យចេះភាសាលោកគ្រាន់នឹងខ្ញុំអាចអង្គុយកំដរមើលលោកធ្វើការពេលយប់បានផងនោះសារាមនីអង្កលខ្លួនទៅចុងក្រែនាងយកដៃទាញស្បៃស្ដើងដែលក្របដណ្ដប់លើខ្លួនចេញបង្ហាញនៅគុលសដនដ៏រលួងដូចមនាងសិលាប្រកបទៅដោយសរសៃខៀវលេចឡើងយ៉ាងច្បាស់ក្រសែភ្នែកកំឡោះប៉ះទង្គិចគ្នានឹងក្រសែភ្នែកនាងដែលបញ្ចេញរស្មីស្រទន់ជាតំណាងនៃទឹកចិត្តស្អាតបរិសុទ្ធនឹងសេចក្តីស្នេហាស្មោះត្រង់កំឡោះដាក់ដៃចុះលើគំនរក្រដាស់ដោយកាយវិការខ្ជិលច្រអូសហើយពូឡើងថានាងមិនចាំបាច់ដឹងថាខ្ញុំសរសេរពីអ្វីមិនចាំបាច់រៀនភាសាបារាំងទេភាសានេះជាថ្នាំពុលដ៏សាហាវបំផុតចំពោះស្ត្រីខ្មែរវានឹងនាំឲ្យនាងស្គាល់កាយវិការនិងអាកប្បកិរិយាច្រងេងច្រងាងដែលនាងមិនធ្លាប់ដឹងវានឹងនាំឲ្យនាងកើតគំនិតនិងពុតត្បុតអាក្រក់ដែលភាសានាងពុំអាចថ្លែងចេញជាពាក្យសម្ដីបានកំរមានស្រីខ្មែរណាដែលអាចទប់ទល់នឹងថ្នាំពុលនេះបានណាស់ខ្ញុំសរសេរដើម្បីអីនាងហើយខ្ញុំគិតដើម្បីអីខ្ញុំបាននិយាយប្រាប់នាងច្រើនដងហើយតើថាខ្ញុំចង់សរសេររៀបរាប់អំពីសម្រស់អំពីសិលធម៌នៃពូជសាសន៍របស់នាងដើម្បីបង្ហាញឲ្យពិភពលោកឃើញច្បាស់នៅតម្លៃនៃពូជខ្មែរដ៏ចាស់យូរអង្វែងថាមកហើយហើយនរណាអាចដឹងបាននាងគង់ថ្ងៃណាមួយក្រែងលោទេវតាលោកប្រទានរង្វាន់ចំពោះការខំប្រឹងប្រែងរបស់យើងដោយផ្ដល់ជាកិត្តិយសនិងជាទ្រព្យសម្បត្តិហើយដល់ពេលនោះយើងនឹងចាកចេញពីខ្ទមស្លឹកដើម្បីទៅសង់ផ្ទះក្បឿងសសរផ្ចឹកមួយនៅមាត់ទន្លេដោយមានដាំដើមស្លានិងដើមឈើដទៃទៀតសម្រាប់ជាម្លប់ត្រជាក់ដល់ដីភូមិយើងផងសារាមនីអោនមុខចុះដកដង្ហើមធំ
ខ្ញុំមិនចង់បានទ្រព្យសម្បត្តិដែលនាំឲ្យលោកត្រឡប់ទៅស្រុកបារាំងវិញទេខ្ញុំចង់ឲ្យលោកក្រដូចសប្តាហ៍ថ្ងៃអញ្ចឹងរហូតទៅដើម្បីឲ្យលោកនៅតែស្មោះត្រង់នឹងខ្ញុំខ្ញុំមិនចង់ឃើញទ្រព្យសម្បត្តិដែលមកធ្វើឲ្យលោកល្អចិត្តមកបណ្ដាច់លោកពីជីវភាពដ៏សុខសាន្តដូចយើងរស់នៅសប្តាហ៍ថ្ងៃហើយបែរទៅស្រឡាញ់ស្រីសោះស្គុះដូចសំឡីទៅរស់ក្នុងវិមានដ៏ល្អឆើតឆាយក្នុងប្រទេសរបស់លោកវិញនោះទេលោកស្ដាប់ខ្ញុំណាខ្ញុំចង់និយាយប្រាប់លោកពីទុក្ខវេទនារបស់ខ្ញុំមុនពេលបានមករៀបការជាមួយលោកខ្ញុំចូលចិត្តចង់ឲ្យប្រវត្តិដ៏ខ្លោចផ្សារបស់ខ្ញុំស្ថិតនៅគង់វង្សជានិច្ចសម្រាប់ជាអនុស្សាវរីយ៍ចំពោះរូបលោកកាលណាខ្ញុំស្លាប់ទៅសារាមនីឈប់ស្ងៀមមួយសន្ទុះសំឡេងតន្ត្រីរស័តមកតាមកម្លាំងជំនោររាត្រីបបោះអង្អែលសង្កាត់កំពង់ផែឲ្យស្រងេះស្រងោចលុនលងលុនលូចប្រៀបបានសំឡេងទឹកហើយអតីតអ្នករបាំយើងយកចិត្តទុកដាក់ស្ដាប់បទភ្លេងសំឡេងស្រួយស្រាប់នេះដែលពីដើមវាជាមេដែកអាចទៀងកាយវិការនាងឲ្យពុតពេនទុនភ្លុនទៅតាមចង្វាក់ដំណើរទីបអបសរដោយចិត្តរំភើបរំជើបរំជួលស្ទើរតែទប់ខ្លួនពុំជាប់លោកសារាមនីពូលបន្តទៅទៀតពេលនេះហាក់ដូចជាមានប្រភ្នូលអ្វីធ្វើឲ្យដឹងថាយើងនឹងព្រាត់គ្នានៅពេលឆាប់ឆាប់ខាងមុខនេះហើយទើបខ្ញុំចង់និយាយរឿងរ៉ាវទាំងអស់ប្រាប់លោកដែលជាអ្នកគ្រប់គ្រងតែមួយគត់លើជីវិតខ្ញុំជាស្រីកំព្រាចង់រើក៏កាយបង្ហាញលោកនៅកំណប់អនុស្សាវរីយ៍នៃជីវិតខ្ញុំដែលលោកពុំទាន់ដឹងនៅឡើយពេលស្ដាប់ឮសម្ដីនេះកំឡោះភ្ញាក់ព្រឺតហើយស្រមោលនៃគំនិតរវើរវាយមិនល្អក៏ចាប់គ្របសង្កត់លើបេះដូងគេឲ្យតឹងស្ទើរប្រេះភ្លាមមួយរំពេចប៉ុន្តែសំឡេងពិនពាទ្យលាន់ឡើងយ៉ាងច្បាស់ក្នុងសភាពស្ងាត់ជ្រងំនៃរាត្រីកាលគឺជាសំឡេងទឹកអាចរំងាប់អស់នៅអារម្មណ៍តានតឹងគ្រប់បែបយ៉ាងហើយកំឡោះបានប្រមូលសេចក្តីក្លាហានបន្តិចឡើងវិញខំរក្សាសំឡេងឲ្យនឹងនៅនិយាយតបទៅភរិយាវិញថាអូនអូននិយាយចុះបងចាំស្ដាប់ហើយសារាមនីផ្អែកខ្នងទៅនឹងជញ្ជាំងហើយក៏ចាប់ផ្ដើមនិទានរឿងនាងដូចតទៅខ្សែជីវិតរបស់នាងប្រាប់ប្តីនាងប៉ុន្តែមុននឹងជូនភាគទី3នេះខ្ញុំសូមអានពាក្យគន្លឹះនៅក្នុងភាគនេះដូចតទៅសុវណ្ណកោដជាមរណនាមនៃព្រះបាទនរោត្តមសម្តេចឧបរាជគឺជាងារស្ដេចស៊ីសុវត្ថិមុនពេលឡើងសោយរាជ្យ
កាលនោះស្ដេចសុវណ្ណកោដឡើងសោយរាជលើប្រទេសកម្ពុជាបាន40ប្លាយឆ្នាំហើយមុនមកនៅភ្នំពេញខ្ញុំចាំថាខ្ញុំធ្លាប់បានរស់នៅលើទូកអស់រយៈពេលដ៏យូរពុកម៉ែហើយនឹងខ្ញុំយើងធ្វើដំណើរតាមផ្លូវទឹកពីតំបន់មួយទៅតំបន់មួយគ្មានទីដៅជាក់លាក់ឡើយពូប៉ុលពូម៉ែនពូកៅបងប្អូនជីដូនមួយខ្ញុំពីរនាក់ឈ្មោះមីប៊ុននិងមីហ៊ុននិងម្ដាយវាឈ្មោះមីអ៊ូចឧស្សាហ៍រួមដំណើរជាមួយយើងណាស់ជួនកាលជិះទូកតែមួយទាំងជាមួយគ្នាទាំងអស់ជួនកាលគេជិះទូកមួយផ្សេងទៀតកាលនោះខ្ញុំនៅតូចពេកពុំអាចចាំរឿងរ៉ាវសពគ្រប់ទាំងអស់ទេខ្ញុំប្រហែលជាមានអាយុ7ឆ្នាំដំណើរគ្នានឹងបងប្អូនជីដូនមួយខ្ញុំឈ្មោះប៊ុននោះហើយមើលទៅយើងទាំងពីរនាក់អង្គុយលេងជាមួយគ្នាលើក្តារកំរាលទូកហើយឲ្យតែកើតរឿងទាស់ចិត្តបន្តិចខ្ញុំស្ទុះទៅក្រញ៉ៅវាដាច់មុខដាច់មាត់ព្រាមមួយរំពេចព្រោះខ្ញុំនេះឆ្នាស់រោគលេខដាក់គ្មានតាំងពីតូចមកពុកចៅខាងមុខទុកឲ្យម៉ែចៅខាងក្រោយយើងធ្វើដំណើរលក់ដូរផ្លែឈើស្រស់និងថ្នាំជក់តាមបណ្ដោយមាត់ទន្លេហើយយើងទិញមកវិញនៅអង្គរនិងត្រីងៀតសម្រាប់ទុកជាគ្រឿងបរិភោគពីមួយឆ្នាំទៅមួយឆ្នាំដីច្រាំងភូមិព្រែកថ្មីរបស់យើងបានធ្លាក់ចុះទៅបាតទន្លេទាំងផ្ទាំងទាំងផ្ទាំងដាំស្វាយដែលខ្ញុំបានដាំផ្ទាល់ដៃនិងផ្ទះដែលខ្ញុំធ្លាប់រស់នៅជួបជុំគ្រួសារទាំងអស់គ្នាក៏វិនាសសាបសូន្យអស់ទៅសល់នៅតែអនុស្សាវរីយ៍ដ៏មានតម្លៃកាត់ថ្លៃមិនបានដែលថាត់ជាប់ក្នុងអារម្មណ៍ខ្ញុំរហូតទល់ថ្ងៃស្លាប់លើផ្ទៃដីដែលជីតាខ្ញុំបោះជ្រះសម្អាតរាល់ថ្ងៃខ្ញុំលួសមែកឈើតូចតូចមកសង់ធ្វើរោងរបាំសម្រាប់រាំលេងជាមួយពួកម៉ាក់ពីព្រោះនេះជាល្បែងដែលខ្ញុំចូលចិត្តជាងគេក្មេងស្រីស្រីខ្លះទៀតចូលចិត្តលេងធ្វើការប្តីប្រពន្ធលេងបាត់ពួនឬកាត់ធាងចេកមកធ្វើជាសេះរត់បំផាយហុយដីទ្រលូមមានតែខ្ញុំម្នាក់ឯងគាត់ដែលស្រឡាញ់របាំចូលចិត្តឲ្យនាងខ្ញុំផាត់ម្សៅឲ្យហើយរាំឲ្យឪពុកម្តាយខ្ញុំមើលពុកញញឹមសម្លឹងមើលខ្ញុំហើយគាត់និយាយថាណែចាំពុកយកកូនឯងទៅឲ្យហាត់នៅក្នុងវាំងក្រែងលោកបានធ្វើលោកខុននឹងគេណាឬពុកនិយាយអញ្ចឹងពូម៉ែនគាត់និយាយចំអកថាអឺគាត់ទុកឲ្យកូនស្រីគាត់ធ្វើការនៅផ្ទះគ្រាន់នឹងបានបំរើទឹកក្តៅទឹកត្រជាក់នៅពេលគាត់ចាស់ជរាប៉ុន្តែពុកបែរជាស្ដីឲ្យពូម៉ែនថាជាមនុស្សអាត្មានិយមហើយថែមទាំងទាយទុកថាចាំមើលណាថ្ងៃណាមួយកូនគាត់នឹងក្លាយមកជាអ្នកបំរើខ្ញុំមិនខានតតែថ្ងៃក្រោយទៅរឿងនឹងក៏មានដំណើរសឹងតែដូចពីទំនាយពុកទាំងអស់បន្តែក្រោយមកយើងក៏ចេញពីព្រែកថ្មីដើម្បីដើរលក់ដូរអីវ៉ាន់ជាថ្មីម្ដងទៀតនៅម្ដុំទន្លេសាបទូកយើងមានដឹកចេកនិងពោតហើយជួលសណ្ដោងទៅនឹងកប៉ាល់ចិនធ្វើដំណើរឆ្ពោះទៅខេត្តកំពង់ឆ្នាំងនៅនឹងផែកំពង់ឆ្នាំងនេះយើងយកចេកយកពោតដូរជាមួយនឹងឆ្នាំងដីដែលពុកគិតថានឹងយកមកលក់បន្តបានចំណេញច្រើនពេលត្រឡប់មកវិញខ្យល់រហើយបក់បោកឥតឈប់ឈរហើយនៅកន្លែងខ្លះដែលផ្ទៃទន្លេរីកធំទូលាយដូចដៃសមុទ្រនោះរលកធំធំចាក់ប្រាំបោករុញច្រានទូកទាំងឡាយឲ្យរេចុះរេឡើងប៉ះទង្គិចគ្នាពេញទន្លេទូកយើងក៏រសាត់ចង់ទៅប៉ះនឹងទូកបកចាយដឹកទំនិញមួយដែរប៉ុន្តែសំណាងល្អបានម្ចាស់ទូកធំនោះហៅយើងឲ្យជិះជាមួយគាត់ទ្រាំស្ងប់ខ្យល់ម្ចាស់ទូកជាអ្នកជំនួញខ្មែរឈ្មោះតាខៅរស់
រកស៊ីជួញឈើដឹកតាមក្បូនពីស្រុកបរិបូរណ៍នៅលង្វែកទៅលក់ប៉ុន្តែគាត់មានផ្ទះសំបែងនៅគៀនស្វាយឯណោះទេគាត់មានកូនប្រុសជំទង់មួយទើបនឹងបំពោះនេនដើម្បីសងគុណឪពុកម្ដាយតែខៅរស់គាត់សរសើរពីកូនប្រុសតែមួយរបស់គាត់ខ្លាំងណាស់ហើយគាត់បានតែនិយាយស្ទើរលេងស្ទើរមែនស្ទើរចង់ធ្វើជាដំឡងជាមួយពុកទៀតផងពេលមកដល់ភ្នំពេញទូកក៏បែកខ្ញែកគ្នាអស់យើងក៏លាតែខៅរស់បាត់ក្បាលទូកទៅឈប់ត្រង់កំពង់វត្តស្វាយប៉ប៉ែដើម្បីចូលលេងតែឪពុកធំខ្ញុំម្នាក់ឈ្មោះអ៊ុំដែលធ្វើជាអ្នកមើលធំក្នុងវាំងមានងារជាអគ្គមហាសេនាពុកគាត់ប្រាប់ឲ្យម៉ែនិងខ្ញុំចាំនៅក្នុងទូកហើយគាត់ក៏ឡើងតែម្នាក់ឯងមានយួរកន្ត្រកដាក់ផ្លែឈើពេញទៅជាមួយផងសម្រាប់ជាបញ្ញាប៉ុន្តែខ្ញុំមានគំនិតខូចលួចរត់តាមពីក្រោយគាត់ជាប់រហូតអត់ឲ្យគាត់ដឹងខ្លួនដែរតែលោកអគ្គមហាសេនាអ៊ុំស្ថិតនៅមិនឆ្ងាយប៉ុន្មានពីមាត់ទន្លេមានរបងថ្មព័ទ្ធជុំវិញនិងសួនច្បារពីមុខផងផ្ទះនោះធ្វើពីឈើមានរានហាលមានតោសំយ៉ាចេញជារោងតូចតូចច្រើនទៀតនិងរោងធំមួយជាបន្ទប់ពិសេសសម្រាប់ក្រុមលខោនរបស់គាត់ព្រមបន្ទាប់ពីក្រុមលខោនលួងគឺថាមានតែក្រុមលខោនលោកអគ្គមហាសេនាអ៊ុំនេះហើយដែលល្បីល្បាញជាងគេនៅក្នុងស្រុកខ្មែរពុកក៏ឡើងចំណើឆ្លងកាត់រៀនហាលទៅអង្គុយចាំត្រង់មាត់ទ្វារបន្ទប់ទទួលភ្ញៀវខ្ញុំអង្គុយចុះពីក្រោយខ្នងគាត់ប៉ុន្តែពុកនៅតែមិនដឹងថាខ្ញុំមកតាមគាត់តើដែរលោកអគ្គមហាសេនាអង្គុយលើកៅអីលាបពណ៌មាសមានសាច់ញាតិអ្នកមកពឹងប៉ុនមកវងធំអង្គុយបាត់ជើងលើកន្ទែលត្រៀបត្រាពីក្រោយខ្នងគ្រាន់តែឃើញផ្ទះធំទូលាយរបៀបរៀបរយសួនច្បារអញ្ចឹងខ្ញុំសប្បាយចិត្តចង់រស់នៅក្នុងទីនេះស្រេចទៅហើយខ្ញុំក៏អង្គុយបាត់ជើងពួនក្រវៀនក្រោយខ្នងពុកលួចសម្លឹងមើលមុខលោកអគ្គមហាសេនាភ្លៀកភ្លៀកគាត់ចាស់កោងខ្នងសក់ស្កូវសក្បោះកាត់ជ្រងខ្លីស្បែកមុខជ្រៀវជ្រួញពាក់អាវបំពង់សដៃខ្លីស្លៀកសារុងសូត្រគាត់និយាយរាក់ទាក់មកកាន់ពុកថាអើយិនឯងមកដល់យូរហើយអីហ្នឹងហើយចុះផ្លែឈើហ្នឹងមិនយំអាយអញអីហើយមិនទៅប្រពន្ធកូនអីយ៉ាងម៉េចដែរនិយាយអញ្ចឹងណែឯងយកកូនហ្នឹងមកឲ្យនៅរួមជាមួយអញឯងយ៉ាងម៉េចពុកក៏បាត់ឆ្លៃវិញថាទៅបានម្ចាស់កូនខ្ញុំចាំនៅក្នុងទូកឯណោះខ្ញុំមកពីលក់អីវ៉ាន់ត្រឡប់ទៅព្រែកថ្មីវិញក៏គ្រាន់តែឈានចូលមកលេងនៅប្រគុណម្ចាស់មកផ្លែតប៉ុណ្ណឹងទេអើមិនចឹងចុះណាអង្គុយពីក្រោយខ្នងឯងហ្នឹងលោកអគ្គមហាសេនានិយាយខ្លាំងខ្លាំងព្រមទាំងផ្ទុះសំណើចសើចកាច់កកាច់ស្រង់ពុកបែរមកក្រោយឃើញខ្ញុំអង្គុយច្រងុកស្រាប់តែបើកភ្នែកធំធំសម្លក់ថ្មែឥតចេញស្ដីថាម៉េចទាំងអស់សើចអស់ចិត្តទើបលោកអគ្គមហាសេនាសួរខ្ញុំអើមើលមេនាងហើយចង់ទៅនៅព្រែកថ្មីវិញឬក៏ចង់នៅជាមួយអ៊ំហ៎ខ្ញុំឆ្លើយទាំងអ៊ំអៀងថាខ្ញុំចង់នៅដើម្បីកុំឲ្យបាយឪពុកម្ដាយលោកអ៊ំបានឲ្យពុកសង់ផ្ទះតូចមួយនៅបណ្ដោះអាសន្នក្បែរសួនច្បារគាត់លោកអគ្គមហាសេនាគាត់ចិត្តនឹងខ្ញុំជាងគេគាត់ស្រឡាញ់ខ្ញុំដូចកូនបង្កើតអញ្ចឹង
គាត់ទិញសំពត់ខៀនកាត់អាវវាលក្លៀកកំណាត់សូត្រសម្រាប់ឲ្យខ្ញុំស្លៀកពាក់ហាត់រាំរាល់ថ្ងៃមកកំណោធំលោកអ៊ំរោឈ្មោះដាក់ឲ្យខ្ញុំនេះមិនពីរោះនោះមិនពីរោះទីបំផុតក៏ហៅខ្ញុំថាយ៉ែមយ៉ែមជាប់រហូតមកប៉ុន្តែខ្ញុំមិនរវល់នឹងរឿងរ៉ាវកំប៉ិចកំប៉ុកអស់នេះទេមកថ្ងៃនេះថ្ងៃខ្ញុំគិតតែដើរបេះបោចដំណាំក្នុងសួនច្បារឬសំងំពូននៅក្រោមផ្ទះទុកឲ្យគេដើររវីវក់មានម្ដងនោះខ្ញុំធ្វើឲ្យជ្រុះបាយទីចកដែលទីតាំងលំអនៅក្នុងបន្ទប់ទទួលភ្ញៀវប៉ុន្តែលោកអ៊ំឥតមានស្ដីបន្ទោសឬទេខ្ញុំទេខ្ញុំឥតខ្លាចលោកអ៊ំតលតែសោះគឺខ្ញុំស្រឡាញ់គាត់ទុកស្មើឪពុកខ្ញុំសប្បាយចិត្តណាស់ដែលបានធ្វើជាកូនអ្នកធំបានស្គាល់ភាពថ្លៃថ្នូរនៃការរស់នៅក្នុងទីក្រុងបានស្លៀកពាក់សំពត់អាវល្អល្អបានពាក់មាសពេជ្រស្រោចខ្លួននិងជាពិសេសបានហាត់រាំយ៉ាងនេះខ្ញុំចង់ខ្លាយទៅជាលោកខុនមានរូបសម្បត្តិស្អាតដូចទេពកញ្ញាធ្វើឲ្យប្រុសប្រុសមើលឃើញពីចម្ងាយហើយចាប់ចិត្តលួចស្រឡាញ់វង្វេងភ្លេចស្មារតីគ្រប់គ្នាគំនិតរវើរវាយនេះធ្វើឲ្យខ្ញុំញញឹមនឹកឃើញសប្បាយតែម្នាក់ឯងដូចមនុស្សឆ្កួតក្រុមលខោនលោកអគ្គមហាសេនាមានគ្រូសៀម3នាក់ជាអ្នកបង្ហាត់និងជាប្រពន្ធគាត់ទាំង3នាក់តែម្ដងគឺអ្នកគ្រូជៀមអ្នកគ្រូម៉ាឡៃនិងអ្នកគ្រូយឹមបន្ទាប់មកមានអ្នកភ្លេងអ្នកចម្រៀងនិងកូនលខោនទាំងក្មេងទាំងចាស់សុទ្ធតែស្ទាត់ជំនាញដូចគ្នាទាំងអស់បូករួមទាំងអស់ទៅក្រុមនេះមានគ្នាដល់ទៅជាង100នាក់អ្នកគ្រូយឹមជាអ្នកទទួលភារៈបង្ហាត់ខ្ញុំរាល់ព្រឹកខ្ញុំស្លៀកសំពត់ចងក្បិនពាក់អាវវាលក្លៀកមានសៀតកាកុលាបម្តងនៅនឹងតាជាពាក់កងជើងមាសធំធំដើម្បីហាត់រាំតាមបញ្ជាអ្នកគ្រូអ្នកគ្រូពេញចិត្តនឹងខ្ញុំជាកូនសិស្សពេកណាស់សំបានដឹងថាលោកអ៊ំស្រឡាញ់ខ្ញុំដោយកូនបង្កើតអញ្ចឹងផងគាត់រិតតែយកចិត្តទុកដាក់បង្ហាត់ខ្ញុំជាងនារាទាំងអស់ប៉ុន្តែកាលណាខ្ញុំមិនសូវប្រុងប្រយ័ត្នធ្វើតាមគាត់ឬពុតដៃពុតជើងមិនបានទន់ភ្លន់ដូចគាត់គាត់យកក្រចកចុចឬក្តាច់ទាល់តែខ្ញុំស្រក់ទឹកភ្នែកយំមិនដឺតម្ដងភ្លាមរំពេចជាដំបូងខ្ញុំត្រូវហាត់ធ្វើឲ្យទន់កស្មាសន្លាក់ដៃចង្កេះជង្គង់និងកជើងដងខ្លួនត្រូវពុតអែនចុះអែនឡើងទាល់តែទន់ដូចវល់បណ្ដាលឲ្យខ្ញុំអស់កម្លាំងស្ទើរទន់ខ្លួនឈរមិននឹងជួនកាលខ្ញុំត្រូវឈរជើងមួយបន្ទន់ជង្គង់តែមុខបន្តិចជើងមួយទៀតបត់ទៅក្រោយលើកខ្ពស់ដៃលើកខ្ពស់ហួសដងខ្លួនថែមទាំងមានកណ្ដាលឬផ្កាដោយពុតកដៃមកក្រោយទាល់តែចុងក្រចកប៉ះនឹងសាច់កំភួនដៃទៀតផងខ្ញុំសង្កល់ឃើញថាពីគ្រូមួយទៅគ្រូមួយក្បាច់របាំតែមានការខុសគ្នាបន្តិចបន្តួចជានិចគឺម្នាក់ៗចេះតែច្នៃបន្ថែមបន្ថយទៅតាមការនឹកឃើញរបស់ខ្លួនខ្ញុំបណ្ដោយឲ្យអ្នកគ្រូយឹមកាច់ពុតដៃជើងតាមចិត្តប៉ុន្តែកាលណាគាត់កាច់ឈើខ្លាំងពេកត្រមមិនបានខ្ញុំក៏ត្រគោយំងោកណាស់ព្រះមហាសពអើយរត់ណាកាលណាហាត់ចប់ម្ដងម្ដងអ្នកគ្រូឬម៉ែ
គក់ច្របាច់រិតរួតឲ្យខ្ញុំសពដៃជើងខ្លួនប្រាណដើម្បីសម្រួលសាច់ដុំពួកយើងជាអស់លោកខុនដែលបានហាត់រំតាំងពីក្មេងអញ្ចឹងយើងពុំបានទុកដាក់ខ្លួនដូចជាស្រីសាមញ្ញធម្មតាទេការរស់នៅក្នុងវាំងឃ្លាតដាច់ស្រឡះពិភពខាងក្រៅបានធ្វើឲ្យយើងផ្លាស់ប្ដូរចិត្តគំនិតតាំងខ្លួនជាវត្ថុមានតម្លៃទម្រុនខ្ជិលធ្វើការសូមបីយួរកន្ត្រកទៅផ្សារក៏មិនរួចផងមួយថ្ងៃមួយថ្ងៃគិតតែសប្បាយរំជ្រៀងនិងសម្អិតសម្អាងតែងខ្លួនតែប៉ុណ្ណោះប៉ុន្មានអាទិត្យសោះខ្ញុំអាចរៀនចប់ក្បាច់ឆាបបញ្ចុះនិងអាចរំចូលជាមួយភ្លេងត្រូវអិតខ្ចោះអ្នកគ្រូសៀមញញឹមបាត់មាត់មិនចិត្តដើរអួតសរសើរពីខ្ញុំប្រាប់គេប្រាប់ឯងគ្រប់គ្នាមកដល់អាយុ8ឆ្នាំខ្ញុំហាត់ដើរតួបាន2គឺមួយជាតួឆ្មានិងមួយទៀតធ្វើជាស្ដេចងោះពាក់មុខអាក្រក់អាក្រៃគួរខ្លាចខ្ញុំអាចក្រវីដំបងវិលខ្ញាល់ដូចកង្ហាយ៉ាងស្ទាត់ជំនាញពុំដែលរបូតចេញពីដៃម្ដងណាឡើយលងងាចមួយនោះលោកអគ្គមហាសេនាអនុញ្ញាតឲ្យអ្នកភូមិចូលមើលរបាំក្នុងបរិវេណផ្ទះគាត់ជាសាធារណៈមនុស្សច្រើនកុះកោប្រជ្រៀតគ្នាពេញសួនច្បារហៀទៅដល់ក្រៅរបងពុកដងម៉ែក៏បាននាំយាយក៏បាននាំយាយកែនពីព្រែកថ្មីឲ្យមកមើលខ្ញុំរំនឹងគេដែរលើកពីនេះទៅទៀតលោកអ៊ំបានអញ្ជើញអ្នករបាំក្នុងវាំងឲ្យមកមើលក្រុមល្ខោនគាត់រំទៀតផងគេទាំងអស់គ្នារេក្រសែភ្នែកតាមសម្លឹងមើលខ្ញុំគ្រប់កាយវិការព្រមទាំងជញ្ជក់មាត់សរសើរគ្រប់គ្នានេះជាជោគជ័យលើកទី1របស់ខ្ញុំចាប់តាំងពីពេលនោះមកលោកអ៊ំរិតតែស្រឡាញ់ខ្ញុំលើសដើមទៅណាមកជំហានក៏យកខ្ញុំទៅតាមជាប់ជានិច្ចហើយគាត់ហាមថាតទៅថ្ងៃក្រោយមិនឲ្យខ្ញុំទៅណាចោលគាត់ជាដាច់ខាតគាត់ឧស្សាហ៍នាំខ្ញុំទៅលេងនឹងសម្ដេចអបរាជតាគង់នៅឯវាំងខាងជើងជារឿយៗហើយគាត់និយាយប្រាប់ខ្ញុំថាសប្ដាហ៍សម្ដេចអបរាជចង់សោយរាជខ្លាំងណាស់ថ្ងៃមួយពុកម៉ែនិងខ្ញុំនាំគ្នាមកសំណាក់លេងនៅព្រៃថ្មីបាន2-3ថ្ងៃទើបនាំគ្នាត្រឡប់មកវិញដោយមានបេះផ្លែស្វាយល្អៗដាក់កន្លះទូកទុកសម្រាប់យកមកផ្ញើលោកអ៊ំប៉ុន្តែមកដល់ត្រឹមភ្នំពេញមាននារីម្នាក់ស្រែកហៅពុកឲ្យឈប់ហើយប្រាប់ថាលោកអគ្គមហាសេនាស្លាប់ទៅហើយមរណភាពនៃលោកអគ្គមហាសេនាប្រៀបបានទៅនឹងការរលំរលាយនៃបង្គោលដែលជាទីពឹងពាក់អាស្រ័យដ៏កក់ក្ដៅសម្រាប់គ្រួសារខ្ញុំយ៉ាងនោះដែរច្រើនខែកន្លងទៅយើងចាក់ចេញពីផ្ទះនៅក្បែរវត្តស្វាយពពែមកទិញផ្ទះស្លឹកតូចមួយនៅបដុំកំពង់ផែវិញរាល់ថ្ងៃពុកបោសម្អាតតុបតែងផ្ទះនិងដីភូមិមិនឲ្យខ្ញុំខ្មាស់កូនអ្នកជិតខាងដែលគេមានសត្វតែផ្ទះក្បឿងសសរផ្ចឹកនោះទេដោយសារខ្មោចលោកអ៊ំមានផ្ដាំផ្ញើទុកនឹងគេពុកក៏បានចូលទៅធ្វើការនៅក្នុងវាំងហើយឆ្លៀតពេលទំនេរគាត់តែងជួយធ្វើការជូនអស់លោកនៅមើលក្នុងវាំងដែលជាហេតុអាចឲ្យគាត់រកប្រាក់បានច្រើនគួរសមបន្ថែមលើប្រាក់ខែបន្តិចបន្តួចនោះសម្រាប់យកមកផ្គត់ផ្គង់គ្រួសារខ្ញុំមានអាយុមិនទាន់ទាំងគ្រប់10ឆ្នាំស្រួលបួលផងខ្ញុំមិនដឹងថាជីវភាពនៅក្នុងវាំងសប្បាយឬលំបាកវេទនាយ៉ាងណាទេប៉ុន្តែខ្ញុំចេះតែចង់ទៅនៅក្នុងវាំងព្រោះខ្ញុំចង់ហ៊ឺហាស្លៀកសំពត់អាវរបាំតែប៉ុណ្ណោះ
ខ្ញុំទៅជាធុញទ្រាន់លែងចង់រស់នៅក្នុងខ្ទមស្លឹកលែងចង់រស់នៅជាមួយឪពុកម្ដាយទោះបីពុកគត់គង់ខ្ញុំសັບគ្រប់មិនដែលឲ្យខ្វះខាតយ៉ាងណាក៏ដោយបុណ្យនឹងហ៊ុនអាសាមកពីព្រែកថ្មីមកលេងនឹងយើងខ្ញុំណាស់ជួនកាលមកនៅពី3អាទិត្យទៅត្រឡប់ទៅវិញក៏មានពូប៉ុលនិងពូម៉ែនជាអ្នកបញ្ជិះទូកនាំវាមកព្រមទាំងនាំយកដំណឹងផ្សេងផ្សេងពីស្រុកមកប្រាប់ពុកម៉ែផងប៉ុន្តែពុកមិនចូលចិត្តឲ្យពូប៉ុលនិងពូម៉ែនៅយូរទេពីព្រោះណាមួយផ្ទះក៏ចង្អៀតណាមួយពុកស្អប់ត្រង់គាត់ចូលចិត្តស្លៀកពាក់ខោអាវច្រឡោកច្រឡំឲ្យតែពុកមិននៅគាត់យកអាវពុកភ្ជួរនៅនឹងស្នែងក្តានពាក់ដើរលេងផ្សារមរំពេចចំណែកម៉ែវិញគាត់ស្រឡាញ់បងប្អូនជាងប្តីទៅទៀតសុខចិត្តលក់បញ្ចាំរបស់ទ្រព្យឯងយកលុយឲ្យគេខ្ចីហើយអ្នកខ្ចីនោះគឺខ្ចីរហូតមិនដែលឃើញសងវិញឡើយពេលថ្ងៃទំនេរមិនដឹងធ្វើអីខ្ញុំជួយដាំបាយម៉ែខ្ញុំងូតទឹកដោះសាប៊ូលាបរមៀតមួយថ្ងៃ10 20ដងតរតែពុករលុយទិញសាប៊ូឲ្យសឹងមិនទាន់មនុស្សដើរទៅដើរមកតាមផ្លូវកំពង់ផែតែងត្រូវខ្ញុំចំអកលោកលើយឲ្យឬជួនកាលខ្ញុំហ៊ានដល់ទៅជេរច្រាស់ឆ្អេះឲ្យគេទៀតផងម្ល៉េះហើយនរណាក៏ខ្លាចរអាក៏ស្អប់ខ្ញុំដែរគេចាត់ទុកខ្ញុំដូចជាខ្មោចបិសាចនៅក្នុងភូមិអញ្ចឹងមានរឿងរ៉ាវខ្លះក្នុងជីវិតដែលគេពុំអាចបំភ្លេចបានឡើយថ្ងៃដែលខ្ញុំចាក់ចេញពីគ្រួសារចាក់ចេញពីខ្ទមកំសត់ដែលខ្ញុំធ្លាប់រស់នៅបានទទួលក្តីស្នេហាពីឪពុកម្ដាយបានទទួលក្តីសប្បាយរីករាយនៃភាពកុមារថ្ងៃនោះផ្ដិតជាប់ច្បាស់ក្រឡែតនៅក្នុងអារម្មណ៍ខ្ញុំហាក់ដូចជានៅថ្មីថ្មីនៅឡើយម៉ែបានទៅពឹងនាងរឿកជាអ្នករបាំនៅក្នុងវាំងអាយុបងខ្ញុំ10ឆ្នាំឲ្យមកជួយចាត់ចែងនាំខ្ញុំទៅកលលួងនាងរឿកនាំយកមកនៅសំពត់ម៉ត់ពណ៌ស្វាយអាវវាលកដៃខ្លីពណ៌ខ្មៅប៉ចោផងជាសម្លៀកបំពាក់សម្រាប់ហាត់រាំផាហុំពណ៌លឿងពានីពណ៌ឈៀងទម្លាក់ជាយម្ខាងមកត្រឹមចង្កេះរយាមួយគូចិញ្ចៀនវែងនិងកងជើងមាសធ្ងន់ដូចគេដាក់ខ្នោះជើងស្លៀកពាក់អញ្ចឹងទៅខ្ញុំហាក់ដូចជាហ៊ឺហាក្នុងចិត្តចុះចន្ទើយឺតយឺតយ៉ាងប្រយ័ត្នប្រយែងខំធ្វើរឹកឲ្យដូចជាអស់អ្នកនៅក្នុងវាំងមែនទែនខ្ញុំដើរចន្លោះកណ្ដាលម៉ែនឹងបងរឿកបំពង់កស្ងួតចាស់រកទាំងមាត់លេបគ្មានដោយក្តីរំជួលចិត្តអារម្មណ៍បណ្ដែតត្រសែតចេញពីរាងកាយទៅកាន់ពិភពនៃក្តីស្រមៃមើលឃើញតែភាពរុងរឿងថ្លៃថ្នូរបន្តិចទៀតខ្ញុំនឹងคลายខ្លួនជាអ្នករបាំរបស់លួងរាសាមញ្ញលែងហ៊ានហៅខ្ញុំមីគេនឹងហៅខ្ញុំថាអ្នកឬនាងមិនខានខ្ញុំនឹងមានមាសពេជ្រសម្ពុតអាវសម្បោហោហៀមានខ្ញុំបំរើសម្រាប់យូកន្ត្រកដើរតាមក្រោយមានរទេះមានដំរីមានទូកបិទដំបូលសម្រាប់ជិះដើរលេងកំសាន្តមានអ្វីអ្វីទាំងអស់សម្រាប់បំពេញសេចក្តីត្រូវការនាឡិកាប៉ោលធំធំនៅក្នុងទីនាំងស្ដាច់បន្លឺសូរ6អន្លូងយ៉ាងយឺតយឺតរបៀបខ្ជិលច្រអូស
ហាក់ធុញទ្រាន់នឹងបំពេញមុខការដដែលដដែលនេះតាំងពីច្រើនឆ្នាំមកហើយមកដល់ត្រង់ក្លោងទ្វារនឹងងឹតព្រៀលព្រៀលនរណាម្នាក់លាន់មាត់និយាយមកកាន់យើងអីកូននរណាហ្នឹងស្អាតមើលទៅទេវតាអ្វីម៉ែខ្ញុំក៏ប្រញាប់ឆ្លើយទៅវិញថាកូនខ្ញុំណាខ្ញុំនាំវាទៅថ្វាយលួងខ្ញុំមិនដឹងថាពាក្យទាំងនេះមានន័យសរសើរមែនទេឬជាពាក្យចំអកទេប៉ុន្តែគ្រាន់តែលើគិតនិយាយអញ្ចឹងខ្ញុំទៅជាចេញទឹកមាត់ខ្ញុំខំលេបវាទៅវិញកុំឲ្យហៀមកប៉ះម្សៅលាបមុខហើយធ្វើមិនលឺដើរតាមចន្លោះទីវាវិនិច្ឆ័យដែលជាកន្លែងតំកល់បលាំងស្ដាច់និងរួងរបាំឆ្ពោះទៅកាន់កន្លែងយាមត្រង់មាត់ទ្វារប្រលប់ពីដើមកាលនៅក្នុងរាជស្ដេចសវណ្ណកោដតែពេលប្រលប់ភ្លាមគេលែងឲ្យចេញចូលតាមទ្វារនេះហើយប៉ុន្តែសប្ដងនេះតរតែបាញ់កំភ្លើងម៉ោង8យប់ទើបគេលែងឲ្យចេញចូលហើយគេក៏មិនសូវតាំងតែងប្រយ័ត្នណាស់ណាដែរបាទសូមជម្រាបថាកំភ្លើងបាញ់ម៉ោង8យប់នេះជាសញ្ញាប្រាប់ម៉ោងពេលដូចជាសរ៉ែនម៉ោង12ថ្ងៃត្រង់ចឹងដែរក្រុមវាំងចាស់ចាស់ដែលនៅយាមទ្វារនាំគ្នាស្ទុះងើបឡើងនៅពេលឃើញយើងទៅដល់ហើយបន្ទន់ខ្លួនត្រន់ត្រន់គោរពម៉ែដោយឃើញគាត់ដើរជាមួយបងរឿដែលជាកូនលខោនខុនប្រញាតគេប្រញាប់បើកទ្វារឲ្យយើងចូលដោយឥតហ៊ានសួរនាំអ្វីឡើយខ្ញុំចោះចន្ទាថ្ម2-3កាំហើយឈប់មីងមាំងភ្នែកសម្លឹងមើលផ្លូវដ៏ស្ងាត់ជ្រងំក្រាលថ្មយ៉ាងស្អាតអមសងខាងទៅដោយរបងដែកសួនច្បារអាងទឹកនិងដើមឈើល្អត្រកាលប្លែកភ្នែកគួរឲ្យចង់គយគន់ស្ត្រីចាស់កោងខ្នងម្នាក់បោះជំហានយឺតយឺតតម្រង់ទៅរកទ្វារចេញមានអ្នកបម្រើមកវងធំកាន់ថាសដាក់ចង្ហាន់យកទៅប្រគេនព្រះសង្ឃវត្តប្រកែវដើរតាមហូរហែពីក្រោយបងរឿកេះម៉ែខ្សឹបប្រាប់ថាស្ត្រីចាស់ដើរមុខគេនេះជាស្ដាច់ហើយម៉ែក៏លើកដៃសំពះយ៉ាងគួរសមក្រៃលែងឆ្ងាយពីនេះទៅទៀតនៅខាងមុខផ្លូវដើមកុកគីធំខ្ពស់ដុះតម្រៀបគ្នាជាជួរមើលពីក្រៅមកឃើញតែស្លឹកសុបទ្រុបក្របលើវាំងទាំងមូលអស់អ្នកអស់នាងឬអ្នករបាំឥតពាក់អាវទេមានតែស្បៃស្ដើងដណ្ដប់ខ្លួនដើរលេងប្រសេកប្រសាចពេញសួនច្បារខ្លះទៀតប្រជុំគ្នាជាក្រុមក្រុមជក់បារីជជែកគ្នាអែប្រម៉ែនិងខ្លះទៀតដើរទៅដើរមកញាប់ជើងទំនងជាមានការអីសំខាន់ហើយមើលទៅដំណាក់ឈើមួយសង់ទៀតនឹងដីប្រកបទៅដោយរានហាលព័ទ្ធជុំវិញក៏ឋិតនៅចិត្តដំណាក់លួងដោយមហាមន្ទីដែរគឺឋិតនៅត្រង់កែងផ្លូវធំនិងផ្លូវក្រាលថ្មមួយទៀតកន្លែងនេះពិតជាកន្លែងសំខាន់ជាងគេនៅក្នុងវាំងព្រោះមនុស្សមានមកប្រជុំគ្នាអ៊ូអរសោតអែដំណាក់នានាជាច្រើនទៀតក៏សុទ្ធតែសង់នៅក្បែរនេះដែរក្រុមវាំងដែលក្រឡឹងជុំវិញដំណាក់លួងដែលកាន់ឈើច្រត់ប្រាក់
ជួនកាលរត់ឆ្លេឆ្លាទៅនេះបន្តិចទៅនោះបន្តិចដើម្បីបញ្ជូនបន្តទៅកន្លែងផ្សេងផ្សេងនៅពាក្យបញ្ជាដែលស្រីក្មេងក្មេងអង្គុយរណោករណែលនៅត្រង់មាត់ទ្វារបន្ទប់លួងនោះនាំយកមកប្រាប់នៅកន្លែងនេះគេនិយាយគ្នាតិចតិចបញ្ចេញរឹកថ្លៃធ្នូបែបចម្លែកគួរឲ្យខ្ញុំនឹកខ្មាស់ខ្លួនឯងណាស់ដែលមានរឹកពីជាអ្នកស្រែសត្វសាកប៉ុន្តែហើយមិនអីទេខ្ញុំនឹងខំរៀនឲ្យតល់តែចេះរបៀបថ្លៃធ្នូដូចគេមិនខានឆ្ងាយបន្តិចទៅទៀតនៅពីក្រោយប្រាសាទបាញ់យ៉ុងបាទខ្ញុំសូមបញ្ជាក់ថាពាក្យបាញ់យ៉ុងនេះគឺមកពីពាក្យបារាំងថាប៉ាវីយ៉ុងហើយដល់คลายពីប៉ាវីយ៉ុងយូរទៅទៅជាបាញ់យ៉ុងនៅក្រោយប្រាសាទបាញ់យ៉ុងខ្ញុំឃើញផ្ទះឈើធំធំសង់យ៉ាងខ្ជិះខ្ជាបំផុតទុកសម្រាប់ឲ្យពួកកូនខោនរបស់ខុនប្រញៀតសម្ដាក់នៅគ្រាន់តែឃើញនៅចិត្តនោះមានដើមស្វាយដើមល្មុតខ្ញុំរួចញញឹមក្នុងពោះក្របួចមាត់ទុកមុនរួចស្រេចទៅហើយក្រឡេកមើលទៅខាងណាក៏ឃើញតែបុផារីស្គូស្គីឃើញតែម្លប់ត្រជាក់នៃដើមរុក្ខជាតិធំធំឃើញតែក្បាលម៉ាស៊ីនទឹកដែលបញ្ចេញមកនៅទឹកថ្លាឆ្វង់ដោយកញ្ចក់ឃើញតែផ្លូវធ្លាស្អាតរលីងធេងគ្មានសម្រាមមួយទងទុយស្រឡះពីវាលចំការដែលខ្ញុំធ្លាប់រត់លេងរាល់ថ្ងៃគេនាំយើងចូលទៅដល់ក្នុងដំណាក់ខុនប្រញៀតដែលមានឋានៈជាចាងវាងទី2នៃក្រុមលខោនលួងដំណាក់របស់ខុនធ្វើអំពីឈើប្រក់ក្បឿងហើយទូលាយណាស់ខុនចាស់ជ្រុលបន្តិចទៅហើយបាសនិឋានទៅតាមការដែលអ្នកផងអោនលំទូនគោរពគាត់គ្រប់គ្នានេះឃើញថាខុនប្រញៀតជាមនុស្សមានមុខមាត់សម្បើមណាស់យើងសំពះសួរខុនរួចថយដើរអោនអោនទៅអង្គុយលើកន្ទែលឆ្ងាយពីកន្លែងខុនអ្នកបំរើយកកន្ថោស្ដោះទឹកមាត់និងហឹបស្លាដ៏មានតម្លៃមកដាក់ជូនចវាយហើយថយទៅវិញសត្វតែប្រើអាកប្បកិរិយាត្រន់ត្រន់បែបនេះដូចគ្នាទាំងអស់ខ្ញុំរវល់ទៅជក់ភ្នែកគយគុណមើលរបៀបរៀបចំក្នុងផ្ទះពុំបានស្ដាប់ម៉ែនិយាយអ្វីជាមួយខុនទេគេយកជើងពៀនមាសដាក់បាច់ផ្កានិងកំរងផ្កាមកឲ្យខ្ញុំហើយទាញដៃខ្ញុំចេញទៅក្រៅនិយាយបញ្យលថាកាលណាគេកេះឲ្យសញ្ញាខ្ញុំត្រូវយកដង្វាយនេះទៅដាក់ក្បែរប្របាទលួងដោយលុតជង្គង់ចុះទៅលើកន្ទែលម៉ែនឹងបងរឿកខ្សឹបប្រាប់ខ្ញុំថាកាលណាលួងសួរខ្ញុំជាភាសាសៀមខ្ញុំត្រូវឆ្លើយថាប្រពងម្ចាស់ខ្ញុំចេះនិយាយតែខ្មែរទេហើយគាត់ក៏ឲ្យខ្ញុំអង្គុយលើកំចន្ទដើរទីញាំងមេខលាចាំតម្រាំលួងចេញពីសោយអាភៀនក្នុងបន្ទប់នេះមកវិញខ្ញុំអង្គុយលុតជង្គង់ងាកមើលទៅក្រោយឥតឃើញម៉ែដូចជាភ័យស្រាលខ្លួនទំនងជាអស់សង្ឃឹមបន្តិចផងបងរឿកក្តិចផ្លូវខ្ញុំហើយខ្សឹបថាលើបឡើងមីនាងតែថ្វាយបង្គំលួងភ្លាមទៅសភាពពូអរសពរសៀវបើកើតមានឡើងក្នុងចំណោមនាមើលនិងស្រីស្រីដែលប្រមូលគ្នាត្រៀបត្រានៅមុខទីញាំងមេខលាអង្គុយបាត់ជើងកាច់ចង្កេះវៀចក្រងៅមកម្ខាងលើកដៃសំពះអ្នកដាលអង្គុយលើកកម្មចន្ទដើនិងនៅក្នុងបន្ទប់នោះ
ក៏ធ្វើកាយវិការដូចគ្នានេះដែរលោកសវណ្ណកោតជាងមកដល់មាត់ទ្វារបន្ទប់ដែលមានពន្លឺព្រិលព្រិលហើយក្រសែភ្នែកមើលវងកូនចៅមួយត្រួសលោកចាស់ចំដាស់ទៅហើយរៀងស្គមកំប្រឹងខ្នងកោងបន្តិចទ្រូកខ្លួនទៅលើឈើច្រត់ស្រោបមាសខ្លួនទៅទេមានពានាបហុំពាត់ឈៀងពីស្មាឆ្វេងទម្លាក់ជាយមកចង្កេះខាងស្ដាំចង្កេះរាវស្ដួចស្លៀកសំពត់សូត្រសម្បុរស្រអាប់សក់កាត់ច្រងខ្លីខ្ញុំខំមាត់ប្រមូលសេចក្តីក្លាហានងើបឈរឡើងហើយដើរអោនអោនទៅលុតជង្គង់ដាក់ជើងពានផ្កាក្បែរជើងព្រះអង្គខ្ញុំហាក់ដូចជាដឹងថាលួងអោនមុខឈ្ងោកសម្លឹងខ្ញុំនៅពេលដែលព្រះអង្គនិយាយពាក្យអ្វីញ័រញ័រពីបីម៉ាត់រកតែខ្ញុំស្ដាប់មិនបានខ្ញុំក៏ឆ្លើយតបទៅវិញថាព្រះពរម្ចាស់ខ្ញុំម្ចាស់ចេះតែភាសាខ្មែរទេលួងសើចតិចតិចកូនណាហ្នឹងហើយវាចង់បានអីបងរឿកឆ្លើយជំនួសខ្ញុំភ្លាមដោយខ្លាចក្រែងខ្ញុំនិយាយមិនបានសមរម្យក្រាបទូលនាងនឹងកូននាយិនធ្វើទាហានលួងនឹងនាងអែមនាងមកសុំចូលរំលខោនប្រករណាម៉េចក៏មិនលុតជង្គង់ថ្វាយបង្គំព្រះគុណព្រះអង្គភ្លាមទៅហាហាឲ្យវាចូលចិត្តបន្តិចមើលអញមើលឲ្យច្បាស់បន្តិចខ្ញុំងើបឈរឡើងលួងទាញសក់អូសខ្ញុំឲ្យទៅឈរពីមុខកញ្ចក់ដែលអាចឲ្យខ្ញុំមើលឃើញរូបលួងក្តាប់សក់បួងជុករបស់ខ្ញុំជាប់លួងសើចរលាក់ញ័រអស់ដងខ្លួនហើយសួរខ្ញុំថាអឺមើលអាយចឡាញ់អញទេហ៎នាងស្រឡាញ់ព្រះអង្គណាស់ក្រាបទូលបងរឿកឆ្លើយកាត់ម្ដងទៀតជារបៀបសរសើរលើកដំកើងបងរឿកផទេតាមពិតខ្ញុំខ្លាចលួងស្ទើររៀកនោមទៅហើយខ្ញុំចង់ឲ្យតាឆាកនេះឆាប់ចប់ស្រឡះទៅប៉ុន្តែខ្ញុំក៏មិនហ៊ានបំរាស់ដែរបណ្ដោយឲ្យលួងផ្អៀងផ្អងមើលតាមចិត្តលោកបង្គាប់ថាហាឲ្យគេយកប្រាក់4ណែនមកឲ្យក្មេងនេះទៅហើយឲ្យគេចុះឈ្មោះវាក្នុងបញ្ជីកូនលខោនរបស់ខុនឋានផងទៅអើណែដាក់ឈ្មោះវាថាដកណាមយ៉ែមណាស្រីម្នាក់ជាអ្នកកាន់កូនសោហើយដល់ក្រោយមកខ្ញុំដឹងថាឈ្មោះមមឡ ாய் ជាអ្នកគប់នឹងលួងជាងគេប្រញាប់ទូលកាត់ភ្លាមថាក្រាបទូលឲ្យតែ3ណែនក្រាន់ហើយព្រោះវានៅក្មេងណាស់ឃើញថាលួងនៅស្ងៀមសំដែងការយល់ស្របគាត់ក៏ងើបដើរចេញទៅក្រៅមួយផ្លែតហើយត្រឡប់មកវិញព្រមទាំងពូលមកកាន់ខ្ញុំថាណាអាយុប៉ុនឯងណាគេឲ្យតែ2ណែនទេប៉ុន្តែលួងក៏ប្រតិយនឹងឯងហើយបានជាលោកប្រទាន3ណែនអញ្ចឹងនោះម៉េចក៏មិនលុតជង្គង់
ថ្វាយបង្គំអរព្រះគុណព្រះអង្គភ្លាមទៅ